ឥឡូវជាការសំណូមពររបស់ខ្ញុំអត់ដែរសំណូមពរទេព្រោះធ្លាប់តាបែនក៏ដាក់ឲ្យច្រៀងហ្មងតែថ្ងៃហ្នឹងសុំសំណូមពរច្រៀងទាំង3នាក់បាត់កំមុំទាំង3 ដើម្បីបដ ாய் ឥឡូវខ្ញុំមុនគេក៏បានខាងនេះយកវគ្គណាវគ្គទី2ហ៎ខាងនេះវគ្គទី3 ស្វាមីចាស់ បើមិនចាស់ទី2ទៅហ៎ខាងនេះទី3អូ OK ឥឡូវខ្ញុំដំបូងគេហ្មងតោះឥឡូវចាប់ដើមណាយើងក្រមុំទាំង3ជួបគ្នាអេវែងពេកអីក៏ក្រមុំ តទៀតដែរណា ខ្ញុំក៏ក្រមុំខ្ញុំអត់យកចុះខ្ញុំក៏ក្រមុំ ទៅវិញតា ជួបគ្នាយើងយ៉ាងមិនជួបគ្នាទៅណាមកណាទៅថាទៅដើរលេងយើងនៅក្រមុំក្មេងៗយើងនៅក្មេងផងយើងនៅក្មេងផងចាប់បានប្តីហើយអាយ៉ា ឡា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  អៀឡាឡាយើងក្រមុំទាំងបីបើយើងមានប្តីចង់បានប្តីយ៉ាងណាចង់បានតែប្តីហឺហាសពវែងប្រាស្មាម៉ូតូហុងដាដប់គ្នាដើរលេងអាយ៉ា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 យ៉ាងណា ចំណែកគ្នាឯងវិញ ចាចិនយ៉ាងណា រត់ណាទៅប្តីចាំងប្តីចាំចេះថ្នាក់ភ្នំណាងចំណែកប្រាក់កាំងមិនខ្វះចៃទេរត់តែថ្ងៃ អាយ៉ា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 យ៉ាងណា ចំណែកគ្នាឯងវិញ ចាចិនយ៉ាង តឹងមកស្នេហាតែប្តីក្មេងឲ្យនៅតែផ្ទះកុំដើរលេងសក់ខ្លីមិនវែងល្បែងស្រីស្រាហាមផ្ដាច់ហើយ អាយ៉ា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 យ៉ាងណាយ៉ាងតតងអត់ទេសុំសួរសិនសួរសិនហៀអាយុម៉ាន ហៀដល់ក្មេងហីក្មេងជាងប្រពន្ធ មួយស្រឡាញ់តែប្តីក្មេងអញ្ចឹងហៀក៏ក្មេងដែរ មិនវែងទេណាសក់ខ្លីមិនវែងហើយល្បែងស្រីស្រាហាមផ្ដាច់ឲ្យនៅផ្ទះមើលតកូនទេ អញ្ចឹងខាងនេះវិញ ចាខាងនេះហ៎ ចាយលេខអស់ហើយ ចាទៅប្រិចចាស់ប្រិចចាស់បលុយចាបលណាចា ហ្នឹងសំខាន់កំមុំទាំង3មកជាលក្ខណៈខ្សឹបខ្សឹបចាជាបណ្ណាមួយភ្លេង បែបជាងគុណ4ហ្មងចាលើយកយើងក្រុមទាំង3ទៅចឹងហ្មងចា ជាប់ចឹងយក 4តែ OK អរគុណច្រើនអរការសំណពរចាខ្ញុំសំណពរខ្លួនឯងទេពួកអត់ដែរបានជួបគ្នាទាំង3ដូចថាអត់មានពេលវេលាល្អអាចថតបានចឹងហើយរហដងច្រើនគេដាក់បាត់ឲ្យច្រៀងថ្ងៃហ្នឹងមិនបាច់គេដៅតន់ខ្ញុំច្រៀងខ្លួនឯងម្ដងមើលហើយសុំខ្ញុំសុំម្ដងខ្ញុំមិនឲ្យហ្វេម្ដងណាអរគុណបាយអរគុណ អរគុណមែនឡាទាំងអស់គ្នា Yeah.